ាចូលទៅខាងក្រោមទៀតចូលបណ្ដាដូចទីទុកជួយចូលខាងក្រោមវិញអាកុកស្មងព្រះញាក់ស្កាមកដៃមកទៅកាសូទៅខាងក្រោមទៅជួយមកចូលបងមកលើយ៉ាងទុកជួយបាទទៅកាសូមកពីគុំនេះស្ឡាI'm not.